ទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រថុយបង្គំព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តទៅនេះទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រថ្វាយបង្គំស្ដេចជាងតូតនិងទស្សនាព័ត៌មានព្រះរាជកម្មភាពព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងទិដ្ឋភាពដូចតទៅព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីស្ដេចយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីប្រគំតន្ត្រីរំលឹកខួប100ព្រះវស្សានៃទិវាប្រសូតព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយអាដាមឈើតគៀតកថាករអាយកៈរិទ្ធទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រថៃប្រចាំព្រះរាជាណាចក្រកម្ពុជាបានបង្កើតនៅព្រះរាជពិធីនេះឡើងដែលសម្ដែងដោយក្រុមសិល្បករសិល្បករនីថៃដែលប្រព្រឹត្តទៅក្នុងបរិយាកាសដ៏មហោឡារឹកអធិកអធមនៅព្រះរាជដំណាក់សិរីមង្គលព្រះបរមរាជវាំងវេលាម៉ោង7យប់ថ្ងៃទី2ខែធ្នូឆ្នាំ2022ដើម្បីថ្វាយនៅសេចក្តីគោរពនឹករលឹកនឹងសម្ដែងនៃការចងចាំគ្មានថ្ងៃបំភ្លេចបានចំពោះព្រះរាជគុណូបការៈដ៏ធំធេងរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងដើម្បីនាំមកនូវការរឹតចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃយាងនឹងអញ្ជើញចូលរួមដង្ហែថ្វាយព្រះរាជសកម្មភាពព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសនោះមានព្រះវត្តមានសម្តេចស៊ីសវត្តពងនារីមុនីពងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រវត្តមានសម្តេចជីវវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអាដាមគុយសផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនឹងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងនិងអាដាមឈីហុនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងព្រមទាំងមន្ត្រីចុងខ្ពស់ក្រសួងព្រះបរមរាជវាំងជាច្រើនរូបទៀតក្នុងឱកាសដ៏មហោឡារឹកនេះអាដាមឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រថៃបានទូលថ្វាយអំពីការកោតសរសើរចំពោះស្នាព្រះហស្តព្រះរាជនិពន្ធរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅចន្លោះឆ្នាំ1940និងដើមទសវត្សរ៍ឆ្នាំ1970ព្រះករុណាព្រះបរមរតនកោដ្ឋបាននិពន្ធបទចម្រៀងចំនួន48បទដែលព្រះអង្គក៏បាននិពន្ធទំនុកច្រៀងផងដែរអាដាមបានសម្ដែងនឹងការកោតស្ញប់ស្ញែងចំពោះព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុត
ក្នុងការទាមទារឯករាជ្យការពារបូរណភាពទឹកដីកសាងនិងស្ថាបនាជាតិឥតឈប់ឈរជូនជាតិមាតុភូមិនិងប្រជានុរាស្ត្ររបស់ព្រះអង្គពិសេសព្រះអង្គបានយកព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ថែមទៀតក្នុងការលើកដំកើងវិស័យវប្បធម៌សិល្បៈជាតិឲ្យមានភាពគង់វង្សនិងរីកចម្រើនគ្រប់ទម្រង់ឯកឧត្តមឯកអគ្គរដ្ឋទូតថៃបានថ្វាយព្រះសព្វសាធុការពរដល់មហាបវរថ្វាយព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមមុននិងមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់ជាមលប់ដល់ត្រជាក់សុខសាន្តចម្រើនរុងរឿងដល់ព្រះរាជាណាចក្រកម្ពុជានិងកូនចៅរបស់ព្រះអង្គជាតារាបតរៀងទៅក្នុងឱកាសដ៏វិសេសវិសាលនោះក្រុមសិល្បករថៃបានប្រគំថ្វាយនិងជូននៅសូរតន្ត្រីដែលជាបទចម្រៀងដ៏ពិរោះពិរោះជាស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងបទចម្រៀងជាទីពេញនិយមរបស់កម្ពុជានិងថៃមានទិដ្ឋភាពជាបន្តបន្ទាប់ដូចតទៅThank you.
Oh, Lord.
Thank you.
Her Majesty, the Queen Mother, requested it. And it is a very, very lovely tune. And every time when I sing this song, I just very feel through how much His late Majesty loved Her Majesty.
Thank you.
Sun grows cold.
Vâng, sao bị chạm này? ក្រោយពីការប្រគំតន្ត្រីបានចប់រីរាល់ព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រុសព្រះរាជទានកន្ត្រកផ្កាដ៏ស្រស់ល្អដល់ក្រុមសិល្បករសិល្បករនីដ៏ល្បីល្បាញរបស់ក្រុមតន្ត្រីថៃដែលបានខិតខំធ្វើឲ្យរាត្រីដ៏សែនមនោរម្យនេះបង្កបាននូវភាពសប្បាយរីករាយស្និទ្ធស្នាលនិងមានអត្ថន័យដ៏ជ្រាលជ្រៅសម្រាប់ទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាថៃមានភាពរឹងមាំនិងស្និទ្ធស្នាលថែមទៀតក្នុងឱកាសដ៏ល្អប្រពៃនោះដែរលោកបណ្ឌិតផាថនស្រីការណុនដាតំណាងក្រុមសិល្បករសិល្បករនីបានថ្វាយវត្ថុអនុស្សាវរីយ៍ជាដីចម្រៀងដ៏ពីរោះរបស់ព្រះរាជាណាចក្រថៃថ្វាយព្រះករុណាជាអម្ចាស់ជីវិតលត្បូងដោយឡែកព្រះករុណាជាអម្ចាស់ជីវិតត្បូងបានសពព្រះរាជរតីប្រុសព្រះរាជទានវត្ថុអនុស្សាវរីយ៍ជាផ្ទាល់ប្រាក់ដោយមានរំលេចនៅក្បូរក្បាច់រចនាយ៉ាងល្អវិចិត្រតាមចម្លាក់ប្រពៃណីខ្មែរដែលបង្ហាញពីភាពរុងរឿងនៃខឿនវប្បធម៌អរិយធម៌របស់ប្រជាជាតិខ្មែរក្នុងឱកាសនោះលោកបណ្ឌិតតំណាងក្រុមសិល្បករសិល្បករនីថៃក៏បានថ្វាយនៅវត្ថុអនុស្សាវរីយ៍ជាដីចម្រៀងដ៏ពីរោះរបស់ព្រះរាជាណាចក្រថៃសម្រាប់ថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតផងដែរជាមួយគ្នានេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រុសព្រះរាជវត្ថុអនុស្សាវរីយ៍ជាកមាសស្ដីអំពីព្រះរាជសកម្មភាពព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរប្រុសព្រំព្រះសកុនវីរីព្រះពុទ្ធមុនថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលត្បូងក្នុងព្រះរាជពិធីបុណ្យយាងក្រុងព្រះបរមសិរីសម្បត្តិដែលជាមហាព្រឹត្តិការណ៍ដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រជាតិកាលពីចុងខែតុលាឆ្នាំ2004កន្លងទៅនោះតាមរយៈព្រះករុណាជាអម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនដល់តន្ត្រីករចំនួន5រូបផងដែរyou
រទេសនិកជនជាទីគោរពព័ត៌មានព្រះរាជសកលភាពព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលស្ដេចយាងទតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះទូលព្រះបង្គំជាខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា